បាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះមកធ្វើតេស្តបាទធ្វើតេស្តអីវ៉ាន់មុននឹងផ្ញើចេញទៅខាងសៀមរាបពុកម៉ែបងប្អូនបាទថ្ងៃនេះទៅខាងអង្ក្រងពុកម៉ែបងប្អូនបាទអង្ក្រងប្រដៅថាអង្ក្រងខេត្តសៀមរាបបងប្រុសគាត់ចូលឈុតD100W ពុកម៉ែបងប្អូនបាទ D100W និងបាទមីក្រូហ្វូនប្រភេទផ្លែមួយបាទផ្លែមួយបាទដោយសារប្រភេទផ្លែ2វាអស់ស្តុបផងហើយគាត់ក៏អត់ត្រូវការប្រភេទផ្លែ2គាត់ត្រូវការប្រភេទផ្លែមួយឥឡូវយើងធ្វើតេស្តទាំងអស់គ្នាពុកម៉ែបងប្អូនបាទហើយប្រភេទនេះគឺគាត់យកទៅដាក់ជាមួយនឹងបាសវ៉ាលីរបស់គាត់គឺដូចជា5ទឹកពុកម៉ែបងប្អូនបាទបាសវ៉ាលី5ទឹកសូមជម្រាបពុកម៉ែបងប្អូនថាប្រភេទ D100W ដាក់ជាមួយនឹងបាសវ៉ាលីត្រូវគ្រប់ប្រភេទពុកម៉ែបងប្អូនបាទមិនថាឧបលប៉ុណ្ណាទេបាទគឺដាក់ត្រូវទាំងអស់បាទភាសាប្រភេទបាសវ៉ាលីវាធំតែឆាងទេតែកូនគូតូចបាទប្រភេទឧបលមួយគឺដាក់បានមួយអេមបាទដាក់បានមួយអេមបាទឥឡូវយើងធ្វើតេស្តទាំងអស់គ្នាបងប្អូនបាទ The Bluetooth device is ready to pair. បាទអានេះគឺ Echo បាទហើយចំណែកអានេះគឺសំឡេងមិនឥឡូវយើងបើកវាមកបាទយើងធ្វើការដោតមីក្រូហ្វូនអត់ខ្សែរបស់យើងបាទនេះបងប្អូនមករៀងវាជាក់រៀងវាប្រភេទចូលថ្មបាទឥឡូវយើងបើកមកអស់គ្នាអឡ1 2 3អឡអឡ1 2 3អឡអឡ1 2 3បាទហើយបាទមីក្រូហ្វូនប្រភេទនេះជ្រូកស្រូបល្អគួរសមបងប្អូនបាទស្អីត្បិតតែតម្លៃធូរថ្លៃតែវាស្រូបល្អបាទអឡ1 2 3គឺច្រៀងបានមួយអេមបងប្អូនបាទច្រៀងបានមួយអេមហើយតសើប្រភេទ D100W នេះទៀតបងប្អូនបាទEcho របស់វាគឺសេរីតែ Echo ទេបាទហើយនឹង volume mic តែ Echo របស់វាគឺបើកទៅបាទបើប្រៀបធៀបជាមួយនឹង ampli សេរីចាស់មាន reverse មានអីនោះគឺព្រោះជាងឆ្ងាយបាទដោយសារអី Echo របស់វាគឺសេរីមកគឺស្អាតត្មងបងប្អូនបាទវា optimize មកគឺលឺស្អាតល្មមច្រៀងបាទចាំមើលអឡអឡអឡឃើញទេបងប្អូនបាទវាដូចថាវាអាឡោកវាមិនវិលពេកមិនញាប់ពេកគឺល្មមវាអបតម្លៃមកគឺល្មមអឡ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 1 1 1 1 2 1 2 3ឃើញទេបងប្អូនបាទនេះខ្ញុំបើកជាងវាកដាលហើយបាទគឺជាងវាកដាលហើយអាឡោកវាគឺនៅតែជាប់គ្នាល្អត្មងបាទអត់បាច់មាន relay អត់បាច់មានអីទេគឺវា optimize មកគឺត្រូវសម្រាប់បាទអធិស្ឋានគឺត្រូវសម្រាប់យើងច្រៀងតែម្ដងពុកម៉ែបងប្អូនបាទត្រូវសម្រាប់យើងច្រៀងតែម្ដងដោយសារអីគេធ្វើមកវាអត់មាន volume relay ឬក៏ reverse ពុកម៉ែបងប្អូនបាទតែវា optimize មកគឺអាចច្រៀងបានប្រុសទៀតពុកម៉ែបងប្អូនណាអឡអឡអឡ1 2 3ឃើញទេពុកម៉ែបងប្អូនបាទអញ្ចឹងគឺអេមតែម្ដងបាទអេមតែម្ដងប្រៀបធៀបជាមួយនឹង ampli សេរីមុនបាទសេរីអត់យូរពេកទេដូចជាបាសវ៉ាលីសេរី2ឆ្នាំមុនឬក៏1ឆ្នាំមុនគឺអានេះវា optimize មកបានល្អបាទបានល្អ1 2 3វាដូចEcho វាគឺវាធ្វើបាននិយាយទៅបានល្អមែនតើបាទបានល្អមែនតើគឺវា Echo មកជាប់គ្នាមកអេមហ្មងពុកម៉ែបងប្អូនបាទអេកូវាតើវាកន្លែងហ្នឹងអេមហើយកម្លាំងរបស់វាគឺខ្លាំងពុកម៉ែបងប្អូនបាទសម្រាប់យកទៅដាក់បាសវ៉ាលីមិនថាឧបលប៉ុណ្ណាទេឲ្យតែបាសវ៉ាលីគឺបានគ្រប់សេរីបាទហើយតម្លៃធូរថ្លៃបាទតម្លៃធូរថ្លៃហើយប្រើបានកាន់ឆ្នាំពុកម៉ែបងប្អូនប្រើត្រូវសម្រាប់បាសវ៉ាលីភាគច្រើនគឺឧបល4អូមបើមួយពុកម៉ែបងប្អូនមិនបាច់ខ្វល់ទេយកទៅដាក់យកទៅពុកម៉ែបងប្អូនបាទតែបើ2តយក8អូមទៅដោយសារឧបលបាសវ៉ាលីបើសិនជា2គឺឧបលវានឹងតូចដែរទេអញ្ចឹងវាយ8អូមក៏វាលឺមកអេមដែរបងប្អូនបាទលឺមកអេមដែរលឺមកអេមសឹងថាលឺជាងអាំភ្លីដើមទៀតផងបាទដោយសារនេះវាប្រភេទអស់បានចាប់ពីបាទចាប់ពីតូចរហូតដល់18នីវមានន័យថាដល់6ទឹកបាទដាក់អាំភ្លីយើងធម្មដាក់ឧបលយើងធម្មតា6ទឹកក៏លឺដែរបងប្អូនបាទលឺសំឡេងមកល្មមស្ដាប់បាទគ្រាន់ថាវាអុកបាសរឿងស្ទើបាទរឿងស្ទើតែបើអាំភ្លីយើងត្រឹម3ទឹកគុំជា2យក4អូមអីពុកម៉ែបងប្អូនបាទអុកក្តក់លឺស្អាតណាស់ពុកម៉ែបងប្អូនបាទលឺស្អាតណាស់ បាទអាឡូ1 2 3 1 2 3 បាទអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណេះទេពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនមានអារម្មណ៍ចង់យកអាំភ្លីយកទៅច្រៀងលេងអីគឺអាចតាក់ទងមកខ្ញុំបាទបានបាទតាមលេខទូរស័ព្ទ0978932 732បាទ0967293ដើម07បាទ07626 56244លេខទាំង3ខ្សែនេះក៏សុទ្ធតែមាន Telegram បាទអាចតាក់ទងមកខ្ញុំបាទបានតាម Telegram បានណាពុកម៉ែបងប្អូនបាទអរគុណជម្រាបលា។